សូមអរគុណទៅទី
ៅក្នុងនោះព្រះសង្ឃដែលត្រូវនិមន្តមកទទួលចាប់ស្លាននេះគឺមានទី1វត្តវិសុទ្ធិមគ្គចំនួន3ព្រះអង្គវត្តព្រៃបណ្ណោយចំនួន2ព្រះអង្គវត្តទួលប្រាសាទចំនួន3ព្រះអង្គវត្តចំបក់មាសចំនួន3ព្រះអង្គវត្តប្រាង4ព្រះអង្គវត្តបពែក្រោម7ព្រះអង្គវត្តព្រៃឫស្សី3អង្គវត្តធម្មនេតវ័ន2អង្គវត្តធម្មវ័ន2អង្គវត្តពលិច2អង្គវត្តសេរីអង្គជុំ7ព្រះអង្គវត្តកណ្ដាល2ព្រះអង្គវត្តគិរីរម្យ7ព្រះអង្គវត្តត្រៃលក្ខណញ្ញាណ2អង្គវត្តបង្គោលកៃ2អង្គវត្តកាយព្រឹក2អង្គវត្តសេតវ័ន2អង្គ1អង្គសោអាកមោទនីតាចាំសូមអស្ចារ្យនឹងបជ្រាបតិចប្រទេសមកមកខាងនេះនៅខាងនេះទៀតនៅខាងនេះច្រើននេះរៀងបជ្រាបតិចចុះខ្ញុំចឹងណាឥឡូវដោយសារតែបរិវេណរបស់យើងគឺมันច្រើនតែអញ្ចឹងគឺខ្ញុំចាស់សូមនិមន្តមកបជ្រាបតិចក្រោយតិចyou